សម្រាប់ម្ចាស់អាជីវកម្មប្រកាសជាដឹងហើយថាបញ្ហាលើគ្រឿងម៉ាស៊ីនអាចបង្កឲ្យមានការខាតបង់ថវិកានិងពេលវេលាតើធ្វើយ៉ាងណាទើបអាចការពារគ្រឿងចក្ររបស់បងប្អូនឲ្យដំណើរការបានល្អនិងសន្សំសំចៃទៅលើការជួសជុលចម្លើយគឺបងប្អូនត្រូវជ្រើសរើសប្រេងម៉ាស៊ីនណាដែលមានគុណភាពខ្ពស់និងធ្វើឲ្យម៉ាស៊ីនប្រើប្រាស់បានយូរអង្វែងឥឡូវនេះបងប្អូនមានឱកាសពិសេសនៅក្នុងការទទួលបាននូវការបញ្ចុះតម្លៃ20%ភ្លាមៗពីប្រេងម៉ាស៊ីន Hyundai Xteer ដែលជាតំណក់ប្រេងរំអិលគុណភាពអន្តរជាតិ ជួបគ្នានៅក្នុងព្រឹត្តិការណ៍សំណង់ប្រចាំឆ្នាំ Cambodia International Construction Industry Expo ឆ្នាំ2025បងប្អូនសូមអញ្ជើញទៅកាន់ស្តង់របស់ក្រុមហ៊ុនប្រេងម៉ាស៊ីន Hyundai Xteer នៅឯច្រក B2 ស្តង់លេខ63និង64បងប្អូននឹងទទួលបាននូវការបញ្ចុះតម្លៃពិសេសភ្លាមៗទៅលើប្រេងរថយន្តនិងប្រេងម៉ូតូដែលមានគុណភាពខ្ពស់បន្ថែមពីនេះទៅទៀតប្រសិនបើបងប្អូនទិញមួយកេសមានឱកាសនៅក្នុងការបង្វិលកង់ដើម្បីទទួលបានកាដូអនុស្សាវរីយ៍ជាច្រើនផ្សេងទៀតផងដែរកាន់តែពិសេសសម្រាប់បងប្អូនដែលជាម្ចាស់អាជីវកម្មការដឹកជញ្ជូនក៏ដូចជាគ្រឿងចក្រធំៗយើងសំដៅទៅលើប្រេងពុយតែម្ដងប្រេងម៉ាស៊ីន Hyundai Xteer ផ្ដល់ជូននូវការបញ្ចុះតម្លៃរហូតដល់20%ដែលនេះគឺជាការបញ្ចុះតម្លៃដែលមិនធ្លាប់មានពីមុនមកពីខាងក្រុមហ៊ុនចំណេញលើចំណេញទទួលបាននូវប្រេងម៉ាស៊ីនដែលមាននូវគុណភាពខ្ពស់ហើយថែមទាំងទទួលបាននូវការ promotion ដ៏ពិសេសមិនធ្លាប់មានពីមុនមកពីក្រុមហ៊ុន ប្រេងម៉ាស៊ីន Hyundai Xteer ត្រូវបានផលិតឡើងតាមស្តង់ដារបច្ចេកទេសខ្ពស់បំផុតដើម្បីធានានូវគុណភាពនិងប្រសិទ្ធភាពអតិបរមាព្រមទាំងអាយុកាលប្រើប្រាស់បានយូរអង្វែងប្រេងម៉ាស៊ីន Hyundai Xteer ត្រូវបានបង្កើតឡើងសម្រាប់ប្រើប្រាស់ជាមួយនឹងគ្រប់ប្រភេទយានយន្តនិងគ្រឿងចក្រធុនធ្ងន់ទាំងអស់គឺគ្រប់ម៉ាករថយន្តឬគ្រប់ប្រទេសផលិតដែលផ្ដល់នូវអាយុកាលប្រើប្រាស់បានយូរអង្វែងសម្រាប់ទាំងយានយន្តថ្មីនិងជាពិសេសគ្រឿងចក្រធំៗរបស់អាជីវកម្មលោកអ្នក ព្រឹត្តិការណ៍នេះប្រព្រឹត្តទៅនៅថ្ងៃទី5ដល់ថ្ងៃទី7ខែធ្នូឆ្នាំ2025ចាប់ពីម៉ោង8ព្រឹកដល់ម៉ោង7ល្ងាចនៅឯសាលពិព័រណ៍កោះពេជ្រជួបគ្នានៅឯច្រកចូល B2 ស្តង់លេខ63និង64ស្តង់របស់ក្រុមហ៊ុនប្រេងម៉ាស៊ីន Hyundai Xteer ដើម្បីទទួលបាននូវ promotion ដ៏ពិសេសនេះ Hyundai Xteer តំណក់ប្រេងរំអិលគុណភាពអន្តរជាតិ។